ចាប់បានណាស់ហើយជួយខ្ញុំផងខ្ញុំអត់មានស្តាប់ទេណាខ្ញុំនិយាយទេអ្នកខ្សែអ្នកព័ត៌មានហ្នឹងឯងអ្នកជួយខ្ញុំមានសារព័ត៌មានហ្នឹងឯងតែចេះជួយខ្ញុំក្រៅពីហ្នឹងណា